សម្រាប់ហងឱកាសដាច់បอลអូនណារបស់ Brentford ឱកាសកន្លែងនេះចូល4-1បាទកូឌីកាពូឱកាសរបស់បាផ្លអេត្រាច់ Brentford ហ្គោល1-0អូយបាទ Brentford បើកការនាំមុខទៀតហើយបាទទៅលើហងក្រហមបាទ Liverpool ដល់កហើយបងប្អូនហើយបាទមិនដឹងជាយ៉ាងម៉េចទេហងអើយហងបាទដល់កហើយបាទ Brentford ហូបទៀតហើយបាទ Brentford ដាក់មុនទៀតហើយបាទទស្សនាសាច់បាល់មើលគេលេងបាទបញ្ជូនមកបាទស្លាប់ខាងឆ្វេងនេះបាទយ៉ាងណាក៏កាត់ទៅវិញពីបាហូយ៉ាហើយលើកបដូរបន្តមកស្លាប់ស្ដាំនេះគឺបាល់នេះគឺដូចអត់ទំនងទេអាយ៉ាអាយ៉ាអាចគិតដល់ចំហអបសាយទេការលុតបាំងអ្នកចាំទីចេះបាទសុតយកមុំល្អមែនទែនបាទសុតយកមុំល្អមែនទែនបងប្អូនទស្សនាបាទម៉ាំងផ្លឹបបាទដាច់ខ្ទេចអស់ហើយបាទសំណាញ់ទីបាទចិត្តផុតទៅហើយបាទគ្រីស្ទៀនសេនបាទជាអ្នកបាទទាត់បញ្ចូលទីទៅវិញហើយហុកគោអ៊ីគីទីកេហុកគោអ៊ីគីទីកេអ៊ីគីទីកេហ្គោលហុកគោអ៊ីគីទីកេបាទតាមបានស្មើមកវិញហើយពីហងក្រហមមកលីវើពូលបាទដេញអ្នកណាមិនដេញដេញលឿនជាមួយនឹងហុកគោបបាក់បន្តិចហើយបងប្អូនយើងអែនទ្រូរ៉ូបេសុនបញ្ជូនបាល់មកដូចចាប់ដាក់អញ្ចឹងបាទតាំងពីទីខ្លួនឯងមកហើយហុកគោអ៊ីគីទីកេបាទប្រើលឿនទាញផុតបាក់ខ្សែការពារណែបាទគឺល្អណាស់បាទលឿនណាស់បាទហុកគោមិនងាយតាមគាត់ទេបាទបញ្ចប់ទីនឹងក៏ល្អបាទទស្សនាមើលអ្នកផ្លឹបបាទស្អាតមែនទែនបាទច្បាស់ណាស់បាទច្បាស់ណាស់អ៊ីសាក់បាទ Florian Wirtz បាទមើលហូហ្គោទាំងអស់គ្នាអ៊ីកាប៉ូចាក់មកខាងក្នុងហ្គោលហ្គោល2-1ហងក្រហមមកលីវើពូលអូយល្អខ្លាំងណាស់បាទប្រិយបាទអើយមកមកក្បាលបាទពីលោកប្រធានក្រុមបាទគឺ Miguel Van Dijk បាទល្អស្អាតណាស់បាទបាទនេះលើកពីកីកាប៉ូមកនេះគ្មានអ្នកណាតែដល់ Miguel Van Dijk ទេកម្ពស់ខ្ពស់ល្អហើយលោតតែបានខ្ពស់ចេះទៀតបាទ Zetterer ដែលជាអ្នកចាំទីរបស់ Brentford ហាក់បីដូចជាមិនដឹងថាគួរជួយបែបណាទេបាទអស់ចកេះហាលីងទៅហើយណាចេះសនាមើលមកតែឯងបងប្អូនអូយស្អាតណាស់បាទគេបានដាច់បាទម្នាក់ឯងបាទងាយងាយបាទស្រួលស្រួលបាទបាទមកបាទងាយងាយបាទស្រួលស្រួលបាទនេះបានស័កសមបាទជាបាទហងក្រហមលីវើពូលបាទធ្វើអញ្ចឹងបានស័កសមនេះសុំស្លៃលើកោងទៅហើយតាមក្បាលចូលទីទៀតហើយអូយល្អណាស់បាទខ្សែការពាររបស់ហងទាំងពីររូបបាទអស់ពីមីហ្គេលវ៉ាន់ដាច់ឥឡូវនេះគឺដល់អ៊ីប្រាហ៊ីមបាកូណាទេម្ដងបាទ3-1បាទដូមីនិកសូស្លៃបាទលើកបាល់ corner kick បាទចាក់ឲ្យមកអ៊ីប្រាហ៊ីមកូណាទេអូយក៏ស្អាតអីក៏ស្អាតយ៉ាងនេះមកក្បាលមកក្បាលរបស់បាទខ្សែការពាររបស់ហងនេះងាប់ហើយបាទក្បាលនេះដូចសុតអញ្ចឹងហើយបាទទងន់7តោនបាទមិនដឹងគេជួយបែបណាទេបាទមិនដឹងគេជួយបែបណាទេបាទ Zetterer បាទពីរបាល់នេះគឺឈរមើលទាំងអស់អូតែពិត Brentford បាទបកកែបិទបិទបាល់ក្រោមតែបាទបកកែបិទបាល់លើទេបាទអត់បកកែបិទបាល់លើទេបាទបាល់ជ្រុងគឺបាទផ្លឹបផ្លឹបរហូតតែម្ដងបាទសម្រាប់ហងឱកាសដាច់បอลអូនណារបស់ Brentford ឱកាសកន្លែងនេះចូល4-1បាទកូឌីកាពូអូយបាទ4គ្រាប់ហើយបាទហងបាទ4-1បាទកូឌីកាពូជាអ្នកអាក់ស៊ីបាទទស្សនាបងប្អូនបាទនេះគឺមិនអោបសាយទេបាទវត្តចេញផុតអស់ហើយបាទវត្តចេញផុតអស់ហើយបាទមិនអោបសាយទេបាទ5-1បាទអូយថ្ងៃនេះ over ទៀតបាទ5-1ដូច Chelsea ដែរបាទកុំឲ្យខុសគ្នាទៀតហើយបាទ Chelsea 5-1បាទហងដាក់5-1ដែរបាទ Florian Wirtz ឲ្យ Dominic Szoboszlai គោល5-1បាទ5-1អូយបាទគ្រាប់បាល់គ្រាប់បាល់ដល់កហើយមកមកតោនកន្លះហើយបាទ5-1មែនគេទេបងប្អូនយើងបាទមិននិយាយច្រឡំមាត់ហ្នឹងឥឡូវវាខ្លាចជាការពិតហើយបាទទាញសុតបាទពីលើតំបន់របស់ទុកមកស្អាតណាស់បាទពី Dominic Szoboszlai បាទអស់មុំមកលីងទៅហើយបាទ5-1បាទដូមនេះសុបស្លាយជាអ្នករកបាល់បានគ្រាប់បាល់បានអរគុណច្រើនប្រិយមិត្តយើងបាទការប្រកួតក៏ត្រូវបានបិទបញ្ចប់អរគុណសម្រាប់បងប្អូនយើងក្នុងការចំណាយពេលដ៏មានតម្លៃបាទចូលរួមទស្សនាតាំងពីដើមរហូតដល់ចប់បាទខន្តីភ័យទូផងបើសិនជាមានកំហុសខុសឆ្គងណាមួយកើតមាននៅក្នុងការផ្សាយបាទក៏សង្ឃឹមបងប្អូនអធិស្ឋានបាទជួបគ្នានៅក្នុងការប្រកួតក្រោយៗជាបន្តទៀតអរគុណច្រើនណាស់បាទជម្រាបលា។